តោះមេមេមកមើលឈុតសញ្ញោរបស់មេនៅខាងស្វាយរៀងមេមេនេះគាត់កំបងឲ្យខ្ញុំរៀបហ្នឹងមេណាអឺរៀបមកត្រូវមេមេណានេះអឺរបស់គាត់ណាគាត់ឲ្យរៀបចែកមេមេណាអឺនេះមេមេចេញមកហើយមេមេនេះអឺពីនេះអាឡៃភ្លើងលើនេះភ្លើងសញ្ញោញាក់នោះនោះអាញាក់ញាក់នោះយើងក៏ដាក់លើដបូលនេះមេមេនេះក៏ដាក់លើដបូលនេះអញ្ចឹងពីដបូលមកយើងលៃមកនេះយើងលៃឲ្យគាត់មកហើយមកកតុយក្រោយនេះ អឺសញ្ញោគាត់ចូល6ម៉ែត្រនេះ6ម៉ែត្រហើយខ្សែនេះរត់មកដល់ដៃអញ្ចឹងខ្ញុំដាក់ពីរកលៈនេះហូតដល់ក្បាលម៉ូតូនេះខ្ញុំដាក់2ម៉ែត្រទៅគាត់មេមេ2ម៉ែត្រទៅគាត់អញ្ចឹងមេមេនេះអញ្ចឹងនេះ2ម៉ែត្រមេមេនេះ2ម៉ែត្រអានេះយើងរត់ទៅក្បាលម៉ូតូយើងដាក់ឡើងកាញ់ដៃមេមេនេះយើងបិទបើកភ្លើងហ៎យើងចង់សញ្ញោអីយើងដាក់ក្នុងដៃម៉ូតូអញ្ចឹងឆ្វេងហ៎ឆ្វេងណែនេះរត់ដបូលគូតក្រោយអស្ដាំស្ដាំនៅនោះហែនោះ អញ្ចឹងមិនមែននេះយើងដាក់នៅដៃអាកុងតាក់នេះហើយយើងចង់បិទបើកភ្លើងបាននេះហ៎បិទបើកភ្លើងហើយសញ្ញោឆ្វេងស្ដាំយើងក៏បានដែរគេនេះយើងបិទភ្លើងសញ្ញោចឹងក៏បានយើងអត់សញ្ញោយើងបើកភ្លើងយើងធម្មតាក៏បានដែរអញ្ចឹងអាគូតក្រោយនោះចូល3ម៉ែត្រជាងមិនមែននេះនេះពីកលៈលមកគាត់ទៅដល់ក្រោយ3ម៉ែត្រជាងហើយអាគុយគាត់នៅជាហៀងខាងស្ដាំអញ្ចឹងខ្សែភ្លើងនេះរត់ខាងឆ្វេងឬក៏រត់កដាលក៏បានដែរអញ្ចឹងនេះគុយគាត់នៅខាងស្ដាំអញ្ចឹងខ្ញុំដាក់ក្បាលគុយបុកដកឲ្យគាត់ហើយនេះ បុកដកឲ្យស្រាប់អីមែនណាអត់ដល់ពិបាកទេហើយអានេះយើងរត់នេះឡើងមកលើដបូលមកនេះយើងរត់ឡើងលើដបូលមកអានេះដល់កន្លែងកលាក់ក្បាលហើយពីនោះទៅនោះទៅដបូលបុកហើយត្រូវបាច់ហ្មងអញ្ចឹងរៀបអត់ត្រូវបាច់បាច់អីមែនមែនណាហ្នឹងហើយអរគុណច្រើនមេមេត្រូវការឈុតអញ្ចឹងដាក់តលមកដើម្បីជាសុវត្ថិភាពមេមេទេអាចតាក់តមកខ្ញុំបានមេមេណានេះមេមេណាខយ៉ាត់អែមមេមេនេះហើយលឺផ្លូវវិញកប់សេរី គឺពលឺគឺយើងប្រើចេះយើងបត់ឆ្វេងបត់ស្ដាំអីគឺសុវត្ថិភាពបងប្អូនទេអញ្ចឹងយើងបើកភ្លើងទៅឲ្យសញ្ញាបងប្អូនដែលប្រើប្រាស់លើដងផ្លូវឲ្យសញ្ញាគាត់មុនយើងមុនជន់មុនបត់អញ្ចឹងយើងប្រើសញ្ញាប្រើអីទៅយើងគេដឹងថាយើងបត់ទេបងប្អូនហើយបងប្អូនត្រូវការ mode stop នៅខាងនេះអញ្ចឹងនិយាយថា mode នេះហើយនឹង mode នេះហ្នឹង mode នេះនិយាយទៅពីរ mode ហ្នឹងលក់លក់លក់ដាច់ជាងគេមែនទេណាគឺអែមមែនមែនច្រើនហើយនេះຂະຫນាត់3ຂະຫນាត់4ទឹក ចង់បានវែងចឹងក៏បានដែរមេអានេះ12វ៉ុល24វ៉ុលទេចង់បានវែងចឹងក៏មានដែរអរគុណច្រើនមេមេហ្នឹងវីដេអូមានប៉ុណ្ណឹងមេមេត្រូវការឈុតចឹងក៏តមកខ្ញុំ bye bye អរគុណច្រើននេះខាងមុខនៅខាងក្រោយអរគុណមេមេ bye bye.